វិញមកបោះជំនួយមួយក៏ប៉ុន្តែនាំមកមិនមានអញ្ញាតណាលោកគ្រូជួយឯងមួយអត់ទៅមកមកដូចជាមានសន្ទុះមកជឿជួយតែមួយមកត្រូវមកគេនេះអូយសន្ទុះមិនដាច់ទៅเอเลนเซนเตอร์